ធ្វើការងារជាងមួយខែហើយមកចាយអស់ត្រឹមតែរយៈពេល2ថ្ងៃគិតទៅការចាយអត់ដូចការខំធ្វើការសោះ អញបើនឹកឃើញអារឿងចាយលុយហ្នឹងអញដូចក្តៅក្តៅក្តៅឆែវហ្មងតោះកៃខ្វោលុយមកកណោមិនដឹងយកតាណាអស់លេងចូលឆ្នាំ3ថ្ងៃដើរលេងបានតែ2ថ្ងៃព្រោះអញមិនហើយទាំងទីឲ្យគេក្នុងព្រៃបាត់ ឯងធ្វើមិនបើវាអស់លុយ អស់លុយល្បាច់លុយអាហៀបមុនចូលឆ្នាំអញចំណាំច្បាស់លុយយើងនឹងសល់50ម៉ឺនហែងអ្នកទុក 50ម៉ឺននឹងវា50ម៉ឺនហើយប៉ុន្តែសំខាន់បងឯងប្រួយខ្ញុំទិញកៅអៅហ៎ម្នាក់ពីរកាផ្លេស្បែកជើង ចុះឯងសួរឯងបើឯងមិនទិញកៅអៅលៀនទេមិនឯងពឹងទៅដើរលេងហ្នឹងឯងស្រាប់ទៅហ៎ សំខាន់ទិញកៅអៅអស់លុយច្រើន អស់ប្រហែលដង ខោអាវម្នាក់ពីរកាផ្លេហើយស្បែកជើងម្នាក់មកគូឯងទឹកអប់ម្នាក់ម្ដងទៀតបងឯងថាយកអាក្លិនខុសគ្នា អើដើរលេងឯងឲ្យដូចនៅក្នុងព្រៃមិននៅព្រៃអាចធុំក្លិនញើសបានណាដើរលេងយើងឲ្យធុំក្លិនទឹកអប់អប់អប់អីតិចទៅ គ្រាន់តែទិញកៅអៅក៏អស់40ម៉ឺនដែរកៅអៅស្បែកជើងទឹកអប់ អាថាអស់40ម៉ឺនទៅចោះ10ម៉ឺនទៀតអញសួរឯងមិនគុំមិនយកមកចាយ 10ម៉ឺនទៀតចូលកញ្ចុះពីរដងអស់4ម៉ឺន ឯងអាចចូលកញ្ចោះហ្នឹងឯងកុំនិយាយជាមួយអញអញនឹកឃើញដល់ហ្នឹងដល់រឿងហ្នឹងគឺឯងវាថោកចូលកញ្ចោះគេកញ្ចោះមួយ20000លេខចូលពីរដងអស់40000ហើយអាសូរទិញស្អីកំងអីយកមកស៊ីទៅតាក់សុតម្នាក់ម្ដងឯងចូលប្រកាន់យកទៅ ហេយើងឃើញតែអស់លុយកញ្ចុះវាច្រើនហើយយើងទិញទឹកសុទ្ធអ្នកម្ដងយើងខំលុយទៅ អញវាមិនដែលមានណាតែមានឯងមួយហ្នឹងអញឲ្យអញថាថ្ងៃនោះអញវាខ្មាស់គេអញចង់អូយចង់យកអីមកគ្របមុខ បើមាន តាក់សុតសោះចូលកញ្ចោះដែរ បើមានលុយខ្ញុំទិញពេលនោះខ្ញុំទិញបាកាសម្នាក់មកកំប៉ុងទៀតឯងមិនធ្វើម៉េចលុយវារៀងតិចដែរចេះធ្វើ តែចាំមែនណាបើថា100000ក៏ដែរយើងចូលកញ្ចោះហើយហ៎អស់កញ្ចោះ20000យើងកំងមកហូបអីមកមុខមកប៊ីយ៉ាអីម្នាក់ពីរកំប៉ុងអីមកអើវាត្រូវបន្តិចអាហើយមិនគិតមើល វាអត់លុយ នឹងចុយអត់លុយអត់លុយខាងឥឡូវហា បាយគិតមើលទិញកៅអៅអស់40ម៉ឺនកៅអៅបីជើងទឹកអប់ អាងដឹងទេ បាទហើយកញ្ចក់អស់4ម៉ឺនទៀត អើ បាទហើយចាក់សាំងអស់2លីត្រទៀតជិត1ម៉ឺនទៀត វាមិននៅសល់50000 5ម៉ឺនដូចលាបសក់ពណ៌ខ្ញុំអស់4ម៉ឺនទៀតអូយ បានដើមល្មុតនេះហើយមានវីដេអូផ្ទុះច្រើនហ្នឹងហើយបងខ្ញុំឆ្ងល់ដែរបើខ្ញុំថតជាប់ដើមល្មុតទៅវីដេអូរៀងផ្ទុះគួរសមអញ្ចឹងថ្ងៃហ្នឹងខ្ញុំសាកយកអាកញ្ចក់ម៉ូតូនេះមកថតជាប់ដើមល្មុតហ្នឹងទៀតមើលបើថាវីដេអូហ្នឹងផ្ទុះទៀតខ្ញុំប្រមូលអីវ៉ាន់ខ្ញុំទាំងអស់យកមកលក់ក្រុមដើមល្មុតបណ្ដោយ។